ជម្រាបសួរពុកម៉ែបងប្អូនជាទីមេត្រីខ្ញុំបាទជាវេជ្ជបណ្ឌិតបន្លាយសុភាថ្ងៃនេះខ្ញុំនឹងនិយាយអំពីជំងឺថប់បារម្ភដែលជាចង្កោមរបស់ជំងឺផ្លូវចិត្តមកទៅបានគេហៅថាជំងឺថប់បារម្ភជំងឺថប់បារម្ភគឺជាជំងឺដែលមួយដែលមានសញ្ញាពីរសំខាន់ទី1គឺគាត់បារម្ភបបជាមួយនឹងគាត់ខ្លាចហើយអារម្មណ៍ទាំងពីរនេះគឺគាត់មិនអាចគ្រប់គ្រងបានទេយើងនិយាយរយៈពេលអាយុលើសពី1ខែឡើងទៅដោយគាត់មានការហាត់ប្រានឬក៏គាត់ដើរលំហែកាយទៅណាក៏ដោយក៏មិនបាត់ភាពបារម្ភឬក៏ខ្លាចដែរចោះសួរថាចោះលោកគ្រូខ្ញុំបារម្ភខ្លាចដូចគ្នាហ្នឹងមិនក៏ខ្ញុំមិនកើតជំងឺថប់បារម្ភមនុស្សធម្មតាមានបារម្ភនឹងខ្លាចដូចគ្នាគ្រាន់តែគេអាចគ្រប់គ្រងអារម្មណ៍របស់គេបានដោយការលំហែកាយឬក៏ការសម្រាកទៅគាត់បាត់អារម្មណ៍នឹងទៅវិញហើយអាចដូចនៅជំងឺថប់បារម្ភហ្នឹងគឺមានបន្តរហូតដល់រាប់ខែអញ្ចឹងនិយាយមកបើសិនជាមានអាការៈបារម្ភហើយនឹងខ្លាចហ្នឹងมันអាចគ្រប់គ្រងបានលើសពី1ខែឡើងទៅត្រូវប្រញាប់ជួបដុកទ័រផ្នែកជំងឺផ្លូវចិត្តហើយចំពោះរោគសញ្ញាវិញគឺបារម្ភហើយខ្លាចរបស់គាត់ហ្នឹងគឺខ្លាំងគឺគ្មានហេតុផលតែម្ដងគាត់បារម្ភខ្លាចតែគាត់ស្លាប់គាត់ខ្លាចមិនហ៊ានតណាតែឯងទេតើទៅតែមានគេជូនទៅបានគាត់ទៅកើតគាត់នៅមិនស្ងៀមទេរសេះរសោះហើយអស់កម្លាំងគ្មានហេតុផលទេហើយគាត់គេងអត់លក់គេងយូរសោកច្រើនសុបិនអាក្រក់ធ្វើឲ្យគាត់ផឹកឡើងឈឺក្បាលវិលមុខស្វាងភ្នែកជាដើមហើយបើសិនជាសញ្ញានឹងកាន់តែធ្ងន់ធ្ងរទៀតនោះធ្វើឲ្យគាត់មានអារម្មណ៍ទះសាបើចង់ធ្វើអីចង់ហួហេតុញ័រដៃញ័រជើងញ័រដើមទ្រូងមាត់ស្ងួតដង្ហើមដកផុតផុតហើយរោគសញ្ញាផ្សេងទៀតដែលយើងអាសាជួបហ្នឹងគឺគាត់ចុករួយសាច់ដុំរួយកញ្ចឹងកត្រជាក់ចុងដៃចុងជើងហូសាកោះខ្យល់ហើយអាសាស្រើណាស់ហ្នឹងចំពោះមូលហេតុដែលបណ្ដាលឲ្យកើតជំងឺថប់បារម្ភហ្នឹងវាអាចមកពីស្ថានភាពគ្រួសារគាត់មិនល្អគាត់មានសម្ពាធការងារមានសម្ពាធផ្នែកហិរញ្ញវត្ថុលុយកាក់គាត់ជួបរឿងអាក្រក់មកផ្ទួនផ្ទួនតែម្ដងគាត់អាចមានជំងឺរ៉ាំរ៉ៃព្យាបាលមិនជារឿងអាក្រក់កើតពីអតីតកាលដូចជាមានការគំរាមកំហែងគាត់ភ្លើងឆេះផ្ទះគាត់គាត់បារម្ភខ្លាចឆេះម្ដងទៀតរឿងសង្គ្រាមពលពតគាត់ខ្លាចជួបអាហ្នឹងម្ដងទៀតឬក៏បែកបាក់មនុស្សទីស្រឡាញ់របស់គាត់ហើយចំពោះការព្យាបាលវិញគឺព្យាបាលបែបវេជ្ជសាស្ត្រគឺផ្នែកអ្នកជំងឺត្រូវលំហែកាយបានច្រើនហាត់កីឡាទទួលទានបានគ្រប់គ្រាន់ត្រូវពិភាក្សាជាមួយនឹងវេជ្ជបណ្ឌិតឯកទេសផ្នែកជំងឺផ្លូវចិត្តនិងញ៉ាំថ្នាំតាមវេជ្ជបញ្ជារបស់គ្រូពេទ្យក្រោយពីទស្សនាវីដេអូរួចហើយសូមពុកម៉ែបងប្អូនកុំភ្លេចចុច Subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗមុនគេពី Channel YouTube របស់លោកវេជ្ជបណ្ឌិតប៊ុនឡាយសុភាសូមអរគុណ។